មន្ត្រីស្ថានទូតជប៉ុនប្រចាំនៅកម្ពុជាបានប្រកាសថារាជរដ្ឋាភិបាលជប៉ុននឹងបន្តជួយអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាដូចជាពង្រឹងការគ្រប់គ្រងកសិដ្ឋាននានានិងបង្កើនប្រសិទ្ធភាពនៃការផលិតកសិផលតាមកសិដ្ឋានដើម្បីកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅជនបទ ក្នុងទិវាស្រ័យស្ដីពីប្រព័ន្ធប្រពល់វប្បកម្មដំណាំស្រូវនៅភូមិបាតឡាំងឃុំក្រាំងលាវស្រុករលាពីខេត្តកំពង់ឆ្នាំងរាជរដ្ឋាភិបាលជប៉ុនបានផ្ដោតទៅលើវិស័យកសិកម្មក្នុងប្រទេសកម្ពុជាតាំងពីឆ្នាំ1960ដល់សារនៅកម្ពុជាវិស័យកសិកម្មជាឧស្សាហកម្មដ៏ចម្បងដែលមានកម្លាំងពលកម្មជាង60%លោកបានលើកឡើងថារាជរដ្ឋាភិបាលជប៉ុននឹងជួយអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាបន្តទៀតដើម្បីពង្រឹងការគ្រប់គ្រងតាម
អង្គការ FIDR បានព្យាយាមបញ្ជ្រាបចំណេះដឹងដល់ប្រជាកសិករបង្គោលទាំងអស់តាមរយៈគម្រោងសន្តិសុខស្បៀងនិងអាហារូបត្ថម្ភឆ្នាំ2014ដើម្បីសិក្សាពីលទ្ធផលដែលផ្ដល់ទៅលើប្រសិទ្ធភាពផលប៉ះពាល់និងនិរន្តរភាពនៃការអនុវត្តប្រព័ន្ធប្រពល្យវប្បកម្មដំណាំស្រូវតាមគោលការណ៍ធម្មជាតិជាមួយនឹងទស្សនវិស័យផ្សេងៗដូចជាសុខភាពស្បៀងសេដ្ឋកិច្ចក្នុងគ្រួសារបរិស្ថាននិង Gender ជាពិសេសចែករំលែកមេរៀនដែលទទួលបានពីការសិក្សានេះនិងការបង្ហាញអនុសាសន៍សម្រាប់ការអភិវឌ្ឍប្រព័ន្ធប្រពល្យវប្បកម្មដំណាំស្រូវនាពេលអនាគតដ៏ប្រជាកសិករលោកងិនហ៊ុនប្រធានមន្ទីរកសិកម្មខេត្តកំពង់ឆ្នាំងបានលើកឡើងថាក្រៅពីបានជួយដោយផ្ទាល់ដល់កសិករក្នុងស្រុកគោលដៅអង្គការ FIDR ថែមទាំងបានជួយពង្រឹងសមត្ថភាពមន្ត្រីមន្ទីរកសិកម្មតាមរយៈការបើកវគ្គបណ្ដុះបណ្ដាលនានាដល់កសិករនិងត្រួតពិនិត្យការវិដំឡៃសកម្មភាពការងារនៅតាមមូលដ្ឋានលោកបានបញ្ជាក់ថាលោកគ្រប់គ្រងគ្រប់ពេលវេលានិងបើកទូលាយនៅកិច្ចសហការទាំងឡាយដោយឥតលក្ខខណ្ឌដើម្បីទទួលបានជោគជ័យថ្មីៗបន្ថែមទៀតហើយលោកបានស្នើសុំឲ្យអង្គការ FIDR ពង្រីកតំបន់គោលដៅនិងធ្វើសកម្មភាពទៅតាមបណ្ដាស្រុកផ្សេងៗបន្ថែមទៀតឲ្យកសិករនិងអាជ្ញាធរពាក់ព័ន្ធនឹងបន្តចូលរួមសហការឲ្យបានល្អដើម្បីបង្កើនប្រាក់ចំណូលក្នុងសេដ្ឋកិច្ចគ្រួសារលើកស្ទួយខឿនសេដ្ឋកិច្ចជាតិពិសេសសម្រាប់ឲ្យបានជោគជ័យនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការកាត់បន្ថយភាពក្រីក្រនៅតាមជនបទនិងជំរុញការនាំចេញអង្ករទៅក្រៅប្រទេសនិងការត្រៀមខ្លួនធ្វើសមាហរណកម្មនៅក្នុងសហគមន៍អាស៊ានឆ្នាំ2015នាពេលដ៏ខ្លីខាងមុខសូមបញ្ជាក់ថាអង្គការ FIDR បានអនុវត្តគម្រោងនិរន្តរភាពនៃប្រព័ន្ធប្រពល្យវប្បកម្មដំណាំស្រូវតាមគោលការណ៍ធម្មជាតិនៅក្នុងឃុំចំនួន5ក្នុងស្រុករលៀបៀននិងស្រុកបរិបូរខេត្តកំពង់ឆ្នាំងដូចជាផ្ដោតលើការផ្ទេរបច្ចេកទេសបវសដល់ប្រជាកសិករផ្សព្វផ្សាយអំពីសុខភាពនិងអនាម័យនិងការបង្កើតបណ្ដាញរវាងកសិករនិងកសិករ